្រើនពរញោមញាតស្រីប្រុសទាំងក្នុងនិងក្រៅប្រទេសឥឡូវនេះនៅវត្តកំផៃញោមញាតកំពុងរៀបចំដល់តុងសម្រាប់ថ្ងៃបុណ្យមាឃបូជាថ្ងៃស្អែកញោមញាតគុណេនគុណេនញោមញាតរៀបចំដាក់តុងបងគូនេនចាក់ចាយខ្ញុំអូនេះនេនម៉ាប់ខ្ញុំនោះបើបាក់ជ្រើមគណេនេកាន់កាន់តុងឈរនេះ2 3អង្គឈរយ៉ាងមកស្អាតអូច្រានពោខ្ញុំញាតស្អាតរៀបចំញោមជួយចងWelcome to my channel. Wow. Stop. Stop. អូណៃត្រូវហើយនេះកំពុងសេរីកាមេរ៉ាខ្ញុំប៉ិនកាមេរ៉ាហ្នឹងវាកំពុងសេរីខ្ញុំក៏គេថតកាមេរ៉ាល្អល្អអាស្មាមានទូរស័ព្ទមួយញាតិខ្ញុំអើយតែខ្លះខ្ញុំចេះចង់តាមគុណតាមមកទៅរៀនហ្នឹងខ្ញុំស៊ូមចិត្តពេកស៊ូមចិត្តពេកជាប់មុខមុខរ៉ាស៊ូមចិត្តអញ្ចឹងជាប់ហើយណែមនុស្សចាស់មិនខំឲ្យក្មេងបានទេចង់ឲ្យតាវារាប់លេខអត់ទេចូលលេខម៉ាន16បងនេះ16អស់មកនេះស្អែកកក់ខែអត់ទៅកក់ទេ
អូអាណិតដល់អាណិតស្វាយងាប់អស់ជ្រុះក្តាប់អស់ស្វាយសោយទឹកខ្ញុំដល់កអត់ត្រេនឆាន់ហើយខាងនេះអើគូនេនតើនោះបាទមកតូចមកធំតាមកាពិតលោកមកធំថាបណ្ដាលទៅកាន់លោកនេះអូច្រើនពញោមញាតស្រីប្រុសពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសញោមញាតរៀបចំដល់តុងស្អាតញោមញាតអឺតុងនេះដោយសារវាធំពេកញោមចឹងទៅក៏ដល់មានខ្យល់ខ្លាំងញោមមិនបក់ពូហើយមិនលំដាក់ខោហូដល់កចង់ត្រាស់កកកនេះអត់ចេះចង់ដល់កណាគេអត់ចេះចង់តុងហ្នឹងខ្វះជីវៈនេះតែតើរឿងដែលខ្វះជីវៈនេះអត់បានរៀនយ៉ាគេសូន1សោះមើលអាគេសូន1ទៅណាតែតើរឿងដែល
ហេតុតែខ្វះជីវៈអើចង់មើលសកម្មភាពល្អមើល HD យើវាយសាតាមអីបោះស្អាតទៅខ្ញុំថាពុកកូនបុកឡាយបុកវាអត់ឲ្យកូនឡាយទេពុកខ្ញុំថាកូនឯងតែគេមិនឲ្យឡាយកុំឡាយកូនគឺថាកូនឯងមានក្រុមសិលធម៌វិជ្ជាជីវៈទេពុកទៀតណាអត់ចុយសាក់មិនទឿនឥឡូវផឹកអាទឹកផឹកអាតែឥឡូវឡាយវីដេអូគេថាអាណាមើលតែក្នុងហ្នឹងនឹងមានយុរ៉មត្រីនឹងមួយអត់អាណាមើលខលជើងគេមើលគាត់ចូលមើលសាក់ធ្វើឡាយមើលដែរមើលពាកបាក់ដេញចេះតាមគឺនឹងចំជួបជាមួយអានេះហ្នឹងហើយនឹងនិយាយទៅ TikTok បាក់ហេតាវ៉ាវ៉ាទេអូស្អាត